នេះគឺជាប្រជាដីថ្មស័ក្តិសិទ្ធិឬក៏យើងហៅថាចៃធីយោនៅលើកំពូលភ្នំចៃធីយោនេះមានចេតិយថ្មមួយដែលតាមដឹងមកថាជាប្រជាដីដែលតម្កល់ប្រកិសភាពរបស់ព្រះសម្មាសម្ពុទ្ធជាញាតិញោមបានឃើញហើយសូមរីករាយជាខ្លាំងអនុមោទនានៅទីកន្លែងនេះបងប្អូនមកពី